អគុណយើងបន្តទៅកិលាជាតិមួយទៀតរបស់រដ្ឋបាលរបស់គឺខេត្តតកៅលោកបានបង្ហាញសមាជិកកិលាបាល់ទៀះត្រៀមចូលរួមរបស់គឺពានរង្វាន់របស់គឺសំដេចរបស់គឺកិលាហោបសកេទៅកំពុងធ្វើវិញខ្ញុំចាត់បរិស័ទលីយ៉ុងបរិស័ទជីវិតស្រស់ថ្លាក្លឹបកិលាបាល់ទៀះរដ្ឋបាលខេត្តតកៅចាប់បានបង្ហាញសមាជិកកូនក្រុមរបស់ខ្លួនហើយក្នុងការប្រកួតមិត្តភាពដកស្រង់បច្ចេកទេសជាមួយក្រុមកិលាបាល់ទៀះអកសមុទ្រ ការពីររសៀលថ្ងៃទី13ខែតុលាឆ្នាំ2024កន្លងទៅដើម្បីเตรียมចូលរួមប្រកួតកីឡាបាល់ទៀះជ្រើសរើសជើងឯកថ្នាក់ជាតិនិងដំឡើងពិនរង្វាន់សម្ដេចកីឡាហោមសរខេងឆ្នាំ2024ក្នុងការប្រកួតបាល់ទៀះមិត្តភាពនេះដែរលោកអគ្គនាយកស្នេយតូម៉ៃលីស្នងការនគរបាលខេត្តតកៅរួមជាមួយលោកស្នងការរងនិងក្រុមការងារបានចុះមកធ្វើសន្និបាតផ្ទាល់ហើយជាលទ្ធផលនៃការប្រកួត គឺក្រមគលាបាល់ទះរដ្ឋបាលខេត្តតាកែវទទួលជ័យជំនះទៅលើក្រមគលាបាល់ទះអកសម្បត្តិដោយលទ្ធផល3-0ទន្ទឹមនឹងការប្រកួតនេះដែរលោកឧកត្តមស្នងតោម៉ៃលីក៏បានផ្ដល់នូវអនុសាសន៍ណែនាំដល់គ្រូបង្វឹកនិងកីឡាករត្រូវខិតខំប្រឹងប្រែងฝึกហាត់លើបច្ចេកទេសឲ្យបានច្រើនជាពិសេសការវាយប្រយុទ្ធនិងការវាយសេវាឲ្យបានល្អបំតាមទៀតព្រោះបច្ចេកទេសទាំងពីរនេះគឺងាយនឹងយកពិន្ទុជាងគេក្នុងពេលប្រកួតបើជាសហការរួមគ្នាបានល្អនោះ ក៏ប៉ុន្តែប្រសិនបើយើងធ្វើมันបានល្អវិញវានឹងคล้ายទៅជាការផ្ដោតបន្ទុកគ្រប់បាល់ងាយងាយទៅឲ្យគូប្រកួតរបស់យើងដូច្នោះត្រូវតែខិតខំប្រឹងប្រែងឲ្យបានល្អនិងបង្ហាញពីឆន្ទៈឲ្យបានមុះមុតនៅក្នុងការប្រកួត Eva Premium i រួមគ្នាថែទាំសុខភាព Eva